បញ្ជូនខ្លួនស្ត្រីម្នាក់ទៅតុលាការរឿងខ្ចីម៉ូតូមេកាសំណងទៅបញ្ចាំណាចាខ្ញុំទៅនិយាយមិញចាចូលករណីហ្នឹងបាទសមត្ថកិច្ចប្រមតនខណ្ឌច្បារអំពៅនៅព្រឹកថ្ងៃសៅរ៍សំទោសនៅព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2018នេះបានបញ្ជូនខ្លួនស្ត្រីសង្ស័យម្នាក់ទៅសាលាដំបងរាជធានីភ្នំពេញបន្ទាប់ពីម្ចាស់ម៉ូតូចាប់ខ្លួនបានប្រគល់ឲ្យទៅប៉ូលីសព្រោះរឿងខ្ចីម៉ូតូយកទៅបញ្ចាំយោងតាមរបាយការណ៍សមត្ថកិច្ចជនសង្ស័យមានឈ្មោះថាហាន់រតនាភេទស្រីអាយុ43ឆ្នាំជនជាតិខ្មែរមុខរបរកម្មករសំណង់ស្នាក់នៅក្នុងការដ្ឋានសំណង់បរិយពេញហួតផ្លូវជាតិលេខ1ភូមិបឹងឈូកសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញចំណែកជនរងគ្រោះមានឈ្មោះមាសវុធីភេទប្រុសអាយុ35ឆ្នាំជនជាតិខ្មែរមុខរបរជាមេការសំណង់ស្នាក់នៅកន្លែងជាមួយជនសង្ស័យចំណែកស្ត្រីជាជនសង្ស័យត្រូវបានជនរងគ្រោះជាម្ចាស់ម៉ូតូឃាត់ខ្លួនប្រគល់ឲ្យសមត្ថកិច្ចកាលពីថ្ងៃទី4ខែសីហាឆ្នាំ2018នៅចំណុចការដ្ឋានសំណង់ខាងលើនៅគ្រាដែលជនសង្ស័យវិលមកកន្លែងធ្វើការវិញយោងតាមពាក្យបណ្ដឹងរបស់ជនរងគ្រោះបានបញ្ជាក់ថាកាលពីយប់ថ្ងៃទី17ខែមិថុនាឆ្នាំ2018ស្ត្រីជនសង្ស័យបានខ្ចីម៉ូតូរបស់ខ្លួនម៉ាក Honda C125 សេរី2017ពណ៌ខ្មៅពាក់ស្លាកលេខសៀមរាប 1Y9927 ជិះទៅលេងស្រុកកំណើតមួយថ្ងៃដោយសារជនសង្ស័យជាកម្មកររបស់ខ្លួនទើបព្រមឲ្យខ្ចីប៉ុន្តែជនសង្ស័យបែរជាយកម៉ូតូនោះទៅបញ្ចាំគេនៅម្ដុំផ្សារតាខ្មៅខេត្តកណ្ដាលបានលុយ600ដុល្លារនិងរត់គេចខ្លួនបាត់លុះក្រោយមកនៅពេលជនសង្ស័យត្រឡប់មកវិញទើបជនរងគ្រោះចាប់ប្រគល់ឲ្យសមត្ថកិច្ចធ្វើតាមច្បាប់តែម្ដង